Galachiva, because nay some goy tajia galachiva, hai at the tan ojia galachiva, hai paragani ojai tro nesaki bajatai. Galachiva, because nay some goy tai, galachiva, throw about to God. Galachiva, because nay mesigration sri, song sai throw about to God. Galachiva, because nay some goy tai, galachiva, mantro about. วิระได้มันตรวจบาดกนองสิกขาบทนี้มีบทใหญ่คืออกลัจฉิวะภิกขุในสงกอยทาอกลัจฉิวะมีนให้ประกณีឲ្យเจ็กอกลัจฉิวะนุกลัจฉิวะภิกขุในสงกอยทาอกลัจฉิวะมีนให้ประเกឲ្យเจ็กกลัจฉิวะนุกมวยภิกขุในจกวดมวยภิกขุในจีข้างดาปัญญาต1 សម័យនៅប្រដំមានប្រភាកងនៅក្នុងវត្តចេតបនារាមរបស់អនាថាបណ្ឌិកសេដ្ឋីទៀបក្រុមសាវត្ថីក្រៀនៅឯងធូលៈនន្តៈភិក្ខុណីបដោនឹងជីវៈនឹងភិក្ខុណីមួយរូបហើយប្រើប្រាស់តើភិក្ខុណីនោះបតជីវៈនោះហើយទុកដាក់ទៅធូលៈណៈធូលៈនន្តៈភិក្ខុណីបានពោពាក្យនឹងភិក្ខុណីនោះថា បបិទ្ធលោកម្ចាស់ជីវរដែលលោកមិនលោកបដូរនឹងខ្ញុំជីវរនោះនៅឯណាហេភិក្ខុណីនឹងយកជីវរនោះហើយនឹងជ័យបង្ហាញដោយធូលនន្តាភិក្ខុណីធូលនន្តាភិក្ខុណីបានពោពាក្យនឹងភិក្ខុនោះថាបបិទ្ធលោកម្ចាស់លោកជួយយកជីវររបស់លោកទៅវិញចុះលោកជួយឲ្យជីវរនោះមកខ្ញុំ ជីវរណារបស់លោកជីវរនោះជារបស់លោកដដែលជីវរណារបស់ខ្ញុំជីវរនោះជារបស់ខ្ញុំដដែលលោកជួយឲ្យជីវរនោះមកខ្ញុំលោកជួយនាំយកជីវររបស់លោកទៅវិញចុះហើយក៏ដណ្ដើមយកទៅវិញហើយក៏ដណ្ដើមយកទៅទៅភិក្ខុណីនោះបានប្រាប់ដំណឹងនោះដោយភិក្ខុណីទាំងឡាយភិក្ខុណីទាំងឡាយណាមានសេចក្តីប្រាថ្នាតិច ភិក្ខុណីទាំងឡាយនោះក៏ពោទុះតេទៀបន្តបង្អាប់ថាលោកម្ចាស់ទុលនន្តាមិនសមបើមកបដូរជីវរនឹងភិក្ខុផងគ្នាហើយដណ្ដើមយកទៅវិញនោះសោះភិក្ខុនៅតែភិក្ខុណីទាំងឡាយនោះប្រាប់ដំណឹងដោយភិក្ខុទាំងឡាយក្នុងការនៅឯងភិក្ខុ ទាំងឡាយក្រាបទូលដំណឹងនោះចំពោះប្រដំមានប្រភិត្រង់ត្រាស់សួរថាមនីភិក្ខុទាំងឡាយឮថាទុលនន្តាភិក្ខុណីបដូរជីវរនឹងភិក្ខុណីផងគ្នាហើយដណ្ដើមយកទៅវិញពុតមានឬភិក្ខុទាំងឡាយក្រាបទូលថាបបិប្រដំមានប្រភិត្រពុតមានប្រពុតប្រដំមានប្រភិត្រចូលត្រង់បន្ទោថាមនីភិក្ខុទាំងឡាយទុលន ទូលនន្តាភិក្ខុណីមិនគួរបើមកបដូរជីវរដោយភិក្ខុផងគ្នាហើយដណ្ដើមយកទៅវិញទេមនីភិក្ខុទាំងឡាយអំពើនោះមិនមាននាំឲ្យចរៈថ្លាដោយពួកចិនដែលមិនតន់ចរៈថ្លាទេមនីភិក្ខុទាំងឡាយភិក្ខុណីទាំងឡាយជួយសំដែងឡើងនៅសិក្ខាបទនាងនេះថាភិក្ខុណីណាមួយបដូរជីវរនឹងភិក្ខុផងគ្នាហើយភិក្ខុណីនោះត្រឡប់ពូយ៉ាងនេះក្នុងការខាង ជាខាងក្រោយថាបបិទ្ធលោកម្ចាស់ណាហើយចោះលោកជួយយកជីវររបស់លោកទៅវិញចុះលោកជួយឲ្យជីវររបស់នោះមកដកមកឲ្យខ្ញុំវិញជីវររបស់អ្នកណារបស់លោកជីវរនោះជារបស់លោកដដែលជីវររបស់ខ្ញុំជីវរនោះជារបស់ខ្ញុំដដែលលោកជួយឲ្យជីវរនោះមកខ្ញុំលោកជួយនាំយកជីវររបស់លោកទៅវិញចុះហើយ ដណ្ដើមយកឯងក្តីត្រូវគេដណ្ដើមយកក្តីត្រូវទិសគីបច្ចតិត្រង់ពាក្យថាភិក្ខុណីណាមួយមានសេចក្តីអត្ថាធិប្បាយក្នុងសិក្ខាបទី1នៃបរាជិកកណ្ឌរួចហើយពាក្យថានឹងភិក្ខុណីផងគ្នាគឺមួយអន្លើទៅដោយភិក្ខុណីដតីដែលហៅថាជីវរគឺជីវរមានប្រមួយយ៉ាងជីវរណាមួយយ៉ាងទួយបំផុតដែលគួរនឹងវិការបាន ពាក្យថាបដូគឺបដូនៅជីវរថ្លៃច្រើនដោយជីវរថ្លៃតិចក្តីនៅជីវរថ្លៃតិចដោយជីវរថ្លៃច្រើនក្តីពាក្យថាដណ្ដើមយកឯង
ភិក្ខុណៃដណ្ដើមខ្លួនឯងជីវរនោះជានិស្សគីពាក្យថាប្រើគេដណ្ដើមយកគឺភិក្ខុណៃបង្កប់ឲ្យអ្នកដតីត្រូវអបាទុកតភិក្ខុណៃបង្កប់តែម្ដងភិក្ខុណៃត្រូវលះបង់សង្កប់បានគណៈកប់បានដោយភិក្ខុណៃមួយរូបកប់បានម្នាក់ភិក្ខុទាំងឡាយ ជីវរនោះភិក្ខុណៃត្រូវលះបងយ៉ាងនេះបពុតលោកវិជ្ជាដោយចម្រើនជីវរនោះខ្ញុំបដូរនឹងភិក្ខុណៃផងគ្រាហើយដណ្ដើមយកមកវិញជានិស្សគីត្រូវតែលះខ្ញុំសូមលះនៅជីវរដោយសំពូពាក្យតពីនោះទៅតាមសេចក្តីដូចគ្នានឹងសិក្ខាបទទី1នៃនិស្សគីអនិស្សគីយកាន់នេះហើយ ឧបសម្បនាភិក្ខុណៃសំកល់ថាឧបសម្បនាបដូរជីវរដោយដណ្ដើមយកឯងក្តីប្រើគេឲ្យដណ្ដើមយកក្តីត្រូវអបាទនិស្សគីបច្ចតិឧបសម្បនាភិក្ខុណៃមានសេចក្តីសង្ស័យបដូរជីវរឲ្យដណ្ដើមយកឯងក្តីប្រើគេដណ្ដើមយកក្តីត្រូវនិស្សគីបច្ចតិឧបសម្បនាភិក្ខុណៃសំកល់ថាមិនមានឧបសម្បនាបដូរជីវរឲ្យដណ្ដើមយកឯងក្តីប្រើគេដណ្ដើមយកក្តីត្រូវនិស្សគីបច្ចតិភិក្ខុណៃបដូរបរិក្ខារតិឲ្យដណ្ដើមយកឯងក្តីប្រើគេដណ្
ุกอนอนุปสัมปันนาภิกขุในเมสเกรสังสายตรวบาตุกอนอนุปสัมปันนาภิกขุในสมกอยธาอนุปสัมปันนาตรวบาตุกอนวิระใดมันตรวบาตกนองสังฆาบอนิเมียนบุญอย่างกือภิกขุในกือได้ตะตัวประดูนอมออยวิญมวยภิกขุในเจเนประดูสนสนานึงภิกขุในเจเนตะตัวประดูนุการยกตู้มวยภิกขุในจุดมวยนึงภิกขุในเจแข่งเดิมปัญญาสมัยนพระดำเนินพระพีกองนวเจตปนารามรบบอนาถบรรณกาเศรษฐีเตียบกรุงสาวัตถีเกรียนเอ็นตุลนันเตียภิกขุในเมียนจับงือหลับดาบโนอบาสอบาสะมเนียโจยตรกทุลันทุลันนันตะทุลันนันเตียภิกขุในแดนโนกนองตินุลูโจยตุจิตให้กับบานโปเปียดึงทุลันนันเตียภิกขุในท่าบอบพุทธลมเชษสิกะได้มันสบายเกิดเมียนดอยโลหรือលោកម្ចាស់ឲ្យខ្ញុំរកបោះអ្វីរករបស់អ្វីមកទុលនន្ទាភិក្ខុនៃនិយាយថាណែអវសោអាត្មាត្រូវការដោយទឹកដោះរាវទៅនឹងឧបាសកនាំយកនៅទឹកដោះរាវមានតម្លៃមួយកហបណាស់អំពីបតាអ្នកផ្សេងបណ្ណះហើយក៏បានប្រគេនដោយទុលនន្ទាភិក្ខុនៃទុលនន្ទាភិក្ខុនៃបាននិយាយយ៉ាងនេះថាណែអវសោអាត្មាអញមិនត្រូវការដោយទឹកដោះរាវទេអាត្មាអញត្រូវការដោយព្រេងវិញតើបបាសកនាំជួយទៅរកនៅអ្នកប្រសាផ្សេងលុះជួយទៅដោយហើយបាននិយាយថាពាក្យនេះនឹងអ្នកប្រសានោះថាណែអ្នកម្ចាស់ឮថាលោកម្ចាស់មិនត្រូវការដោយទឹកដោះរាវទេត្រូវការតែព្រេងអ្នកជួយយកទឹកដោះរាវរបស់អ្នកទៅវិញចុះជួយអ្នកឲ្យប្រេងដោយខ្ញុំវិញអ្នកភាសាឆ្លើយថាណែអ្នកម្ចាស់បើយើងនឹងទទួលរបស់អ្នកយើងលុកទៅវិញហើយយកមកវិញកាលណាយើងនឹងលុករបស់បណ្ដាច់អ្នកនាំយកទឹកដោះរាវនោះទៅដោយតម្លៃទិញទឹកដោះរាវហើយជួយអ្នកនាំតម្លៃទិញប្រេងមកទៅនាំយកនៅព្រេងនោះទៅបានឧបាសកនោះក៏ពោតេទាបន្តបង្អាថាលោកម្ចាស់ទុលនន្ទានោះមិនសមហើយនឹងសរុបសូមរបស់ដតីហើយសូមរបស់អ្នកឯតីសោះភិក្ខុនៃទាំងឡាយបានលឺឧបាសកនោះកំពុងពោតេទាបន្តបង្អាហើយក៏ភិក្ខុនៃទាំងឡាយឯណាមានសេចក្តីប្រាថ្នាតិចភិក្ខុនៃទាំងឡាយនឹងពោទោសតេតៀបន្តបង្អាហើយលោកម្ចាស់ដោយលោកម្ចាស់ទុលនន្ទាភិក្ខុនៃមិនសមបើនឹងសូមរបស់អ្នកដតីហើយសូមរបស់អ្នកឯទៀតវិញសោះត
ភិក្ខុទាំងឡាយពូប្រាប់ដំណឹងដោយភិក្ខុនៃទាំងឡាយភិក្ខុនៃទាំងឡាយក្រាបដំណឹងនោះចំពោះប្រដ្ឋមានប្រភិយត្រង់ត្រាសសួរដោយមនីភិក្ខុទាំងឡាយឬថាទុលណន្តីភិក្ខុនៃសរុបអ្នកដតីហើយសូមរបស់វិញសូមរបស់ឯទៀតវិញពុទ្ធមានឬភិក្ខុទាំងឡាយក្រាបទូលថាបពុត្រដ៏មានប្រភិយពុទ្ធមាន ព្រះរាមាប្រាភិយត្រង់បន្ទោបន្ទោថាមនេភិក្ខុទាំងឡាយទុលណន្តីភិក្ខុនៃមិនគួរបើនឹងសូមរបស់ដតីហើយសូមរបស់ឯទៀតវិញសោះមនេភិក្ខុទាំងឡាយអំពើនឹងមិនដល់មកមិនដល់ឲ្យអ្នកចរាថ្លាដល់ពួកចិនដែលបន្តចរាថ្លាទេមនេភិក្ខុទាំងឡាយភិក្ខុនៃទាំងឡាយជួយសំដែងឡើងនៅសិក្ខាបទចារិថាភិក្ខុនៃណាមួយ សូមរបស់ដតីហើយសូមរបស់ឯតីវិញទៀតភិក្ខុនៃនោះត្រូវអាបត្តិនិសកីបច្ចតីត្រង់ពាក្យថាភិក្ខុនៃមួយមានសេចក្តីអធិប្បាយក្នុងសិក្ខាបទទី1នៃប្រតិកកានរួចហើយពាក្យថាសូមរបស់ដតីគឺសូមបានរបស់ណាមួយរួចហើយពាក្យថាសូមរបស់ឯទៀតវិញគឺភិក្ខុនៃវាលែងរបស់ដែលសូមនោះហើយសរុបមកឯទៀតវិញត្រូវ ទុកកតកណ្ដុងប្រយោគកណ្ដុងប្រយោគសូមរបស់នោះជានិសកីខណៈបានមកភិក្ខុនៃត្រូវលះបង់របស់ដោយសង្ឃកបានគណៈកបានដោយពួកភិក្ខុនៃមួយរូបកបានមនេភិក្ខុទាំងឡាយភិក្ខុនៃត្រូវលះបង់យ៉ាងនេះថាបពុតលោកម្ចាស់របស់ដតីនោះខ្ញុំសូមហើយខ្ញុំសូមខ្ញុំតោសូមរបស់ឯទៀតវិញជានិសកីខ្ញុំសូមរបស់នោះ ដោយសង់ពាក្យពាក្យតពីនោះទៅមានសេចក្តីដូចគ្នានឹងសិក្ខាបទទី1នៃសិក្ខីកណ្ណិហើយរបស់ដតីភិក្ខុនៃសង្កត់ថាជារបស់ដតីហើយសូមរបស់ដតីថែមទៀតត្រូវនៃសិក្ខីបច្ចតីរបស់ដតីភិក្ខុនៃមានសេចក្តីសង្ស័យហើយសូមរបស់ដតីថែមទៀតត្រូវនៃសិក្ខីបច្ចតីរបស់ដតីភិក្ខុនៃសង្កត់ថាមិនមានជារបស់ដតីហើយសូម របស់ដតីថែមទៀតត្រូវនេះសិក្ខីបច្ចតីមិនមានជារបស់ដតីភិក្ខុនៃសង្កត់ថារបស់ដតីហើយសូមរបស់ដតីទៀតត្រូវអបត្តិទុកតមិនមានរបស់ដតីភិក្ខុនៃសង្កត់ភិក្ខុនៃមានសិក្ខីសង្ស័យហើយសូមរបស់មិនមានដតីត្រូវអបត្តិទុកតមិនមានរបស់ដតីភិក្ខុនៃសង្កត់ថាមិនមានរបស់ដតីត្រូវអបត្តិមិនត្រូវអបត្តិទេ វិរៈដែលមិនត្រូវបានក្នុងសិក្ខាបទនេះមានប្រាំយ៉ាងគឺភិក្ខុនៃសរុបសូមរបស់ណាមិននឹងរបស់នោះតិចពេកមិនល្មមសរុបសូមរបស់នោះដដែលថែមទៀតមួយភិក្ខុនៃសូមរបស់អ្វីមួយយ៉ាងហើយសូមរបស់ដតីទៀតប្រោះត្រូវប្រសំថ្នាំខាងមិនបានភិក្ខុនៃសំដែង សម្ដែងអានិសង្ឃហើយសូមបញ្ជើរបស់មួយថាថោកជាមរបស់មួយហើយសូមរបស់ថោកនោះមួយភិក្ខុជួនមួយភិក្ខុខាងដើមបញ្ញត្តិមួយសម័យនៅប្រដមានប្រភិយកងដៅកណ្ដុងវត្តចិត្តបណ្ណារាមរបស់អាថានាបណ្ឌកសេដ្ឋីទៀតក្រុងសាវត្ថីគ្រានោះឯង ទុលណន្តីភិក្ខុនៃមានជំងឺឧបាសកណាក់ជួយតរទុលណន្តីភិក្ខុនៃក្នុងវិលានោះហើយលុះចូលទៅជិតហើយបានដូចយាយពាក្យនេះនឹងទុលណន្តីភិក្ខុនៃបពុតលោកម្ចាស់លោកម្ចាស់អាចនឹងអត់ត្រមនឹងសេចក្តីទុកនោះបានឬលោកម្ចាស់អាចញ៉ាងអរិយាបតប្រព្រឹត្តទៅនោះបានទេឧបាសកនោះនិយាយថាបពុតលោកម្ចាស់ខ្ញុំនឹងទុកគណៈ កហបណៈកណ្ដុងបតុការរបស់ណាលោកកបីឲ្យបុគ្គលណាមួយទូនាំយកមកទូនាំយករបស់នោះមកអំពីប្រទេសនាមអំពីប្រទេសនោះមកចោះទូឡានន្តីភិក្ខុនៃនចបង្កប់សិក្ខាបាណាមួយរូបថាណៃសិក្ខាបាណាអ្នកជួយទូនាំយកព្រៃមួយកហបណៈអំពីប្រទេសអ្នកប្រសាឯនោះមកទើបនឹងទើបនាងសិក្ខាបាណានោះទូនាំយកព្រៃមួយ កហបណៈអំពីប្រទេសអ្នកប្រសាទនោះហើយត្រូវប្រគេនទុលណន្តីភិក្ខុនៃទុលណន្តីភិក្ខុនៃបានពូយ៉ាងនេះថាណៃសិក្ខាបាណា
Dương mình trâu ca nâng bệnh tê, dương trâu ca tê tức đọc hiểu. Ê sơ khá mà nà nô chô tô rô nè mà xa nô. Lô chô tô hơi bàn phô bìa nâng nè mà xa nô thà. Nè à vô sô lưu thà lô mà chắc mình trâu ca nâng bệnh tê, trâu ca tê tức đọc hiểu. Nè chô dọc bệnh. Rô bà nông tù chô, chô ơ đọc tức đọc hiểu đòi khinh mọc bình. ເສຂະມະນາໂຈຍຕະຣອກເນບສານຸລຸຊໂຈຍໂຕໃຫ້ບັນປຸປຽນຶງເນບສານຸທາໃນອະວຸໂສລືທາລົມຈາໃຫ້ມັນຕົກາປະເຕໂຕກາແຕຕຶກດາຮຽວໂຈຍຍົກປະເຕລະບາດນຸໂຕຈໍໂຈນຽອ້ອຍນໍຕຶກດາໄວຫມອກຈໍເນບສານິໄຈທາບໍປຸລົມຈາບໍຂ້ອຍປະກາລະນາຕໍຕູຍົກລະບາດໄດ້ລົກໂຕໃຫ້ຫມອກໄວກະນາຂ້ອຍປະກາລະນານຶກລົກລະບາດໄດ້ນໍາລູກນໍາຍົກປະເຕໃຫ້ລູກໂຈຍນໍາຍົກດໍາໄລ ตำลายរបស់ព្រេងទៅហើយលោកជួយនាំយកតម្លាយទិញទឹកដោះរាវមកទៀតទើបលោកនាំយកទឹកដោះរាវនោះទៅបានសិក្ខាបណ្ណាក៏ចោយយំភិក្ខុនៃតម្លាយបានពោពាក្យនោះនឹងសិក្ខាបណ្ណានោះថាណេសិក្ខាបណ្ណា ភិក្ខុនៃទាំងឡាយនោះមានសេចក្តីប្រាថ្នាតិចភិក្ខុនៃទាំងឡាយនោះបានពោទោសតេះទាបន្តះបន្តះបង្អើថាលោកម្ចាស់ទុលនន្ទាភិក្ខុនៃមិនសមនឹងឲ្យគេទិញរបស់ដតីហើយត្រឡប់ឲ្យទៅទិញរបស់ឯទៀតសោះប្រដមានប្រាភិយត្រាសួរថាមនីភិក្ខុទាំងឡាយភិក្ខុលឺថាទុលនន្ទាភិក្ខុនៃឲ្យគេទិញរបស់ដតីហើយ ត្រឡប់ឲ្យគេទិញរបស់ឯទៀតពុតមែនឬភិក្ខុនៃទាំងឡាយក្រាបទូលថាបើពុតប្រដមានប្រភិយពុតមែនប្រដមានប្រភិយត្រង់បន្ទោសថាមនីភិក្ខុទាំងឡាយទុលនន្ទាភិក្ខុនៃមិនគួរនឹងឲ្យគេទិញរបស់ដតីហើយត្រឡប់ឲ្យគេទិញរបស់ឯទៀតសោះមនីភិក្ខុទាំងឡាយអំពើនេះមិនមែននាំឲ្យចរៈថ្លាដោយពុតដោយពុខិនដែលបន្តចរៈថ្លាទេ មនីភិក្ខុទាំងឡាយភិក្ខុនៃទាំងឡាយជួយសំដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុនៃណាមួយឲ្យគេទិញរបស់ដតីហើយត្រឡប់ឲ្យគេទិញរបស់ឯទៀតត្រូវបាននៅសិក្ខាបទនេះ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 សិក្ខ
Vinh cứ bị khô này mình ơi kê tình rộng bọt nụ hơi nam hơi ơi kê tình rộng bọt đọt tầy Vinh trâu ạ ba tụ cớt cần ông bà dục đề ơi kê tình rộng bọt nụ chiên nệ sư kì cần ông khả nạ đề bàn mớ bị khô này trâu lạ bọn trâu lạ rộng bọt đòi xong cọ bán cần nạ cọ bán đòi bị khô này mười rút cọ bán mà nè bị khô tăng lại bị khô này trâu lạ dạng ni បបុតលោកម្ចាស់របស់ដតីនេះខ្ញុំឲ្យគេទិញរួចហើយត្រឡប់ឲ្យគេទិញរបស់ឯទៀតជានិសកីខ្ញុំសូមលបងដោយសង្ឃពាក្យតតនោះទៅមានសេចក្តីដូចគ្នានឹងសិក្ខាបទទី1នេះនិសកីបច្ចតិកណ្ណនោះហើយរបស់ដតីភិក្ខុនៃសង្កយជារបស់ដតីហើយឲ្យគេទៅទិញរបស់ឯទៀតត្របាត់និសកីបច្ចតិ របស់ដតីភិក្ខុនៃមានសេចក្តីសង្ស័យហើយឲ្យគេទិញរបស់ឯទៀតត្របាត់និសកីបច្ចតិរបស់ដតីភិក្ខុនៃសង្កយថាមិនមែនរបស់ដតីហើយឲ្យគេទិញរបស់ឯទៀត
អរគេតិញរបស់ឯទៀតមួយត្រូវនេះសិកីត្រូវបាទនេះសិកីបច្ចតិមិនមានរបស់ដតីភិក្ខុណីសង្កយថារបស់ដតីត្រូវបាទទុកកមិនមានរបស់ដតីភិក្ខុណីមានសិកីសន្សែត្រូវបាទទុកកមិនមានរបស់ដតីភិក្ខុណីសង្កយថាមិនមានរបស់ដតីត្រូវមិនត្រូវបាទវិរៈនៃមិនត្រូវបាទក្នុងសិក្ខាបទនេះមាន 5 យ៉ាងគឺភិក្ខុណីឲ្យគេទិញរបស់ណាមិនហើយឲ្យរបស់នោះតិចពេកមិនល្មមហើយឲ្យគេទិញរបស់នោះដដែលថែមទៀតមួយភិក្ខុណីឲ្យគេទិញរបស់អវ័យម្យ៉ាងមិនហើយឲ្យគេទិញរបស់មួយដតីទៀតដោយត្រូវការប្រសំឋានជាដើមមួយភិក្ខុណីសំដែងអានិសង្ឃឲ្យគេទិញមួយភិក្ខុចួតមួយភិក្ខុណីជាខាងដើមបញ្ញត្តិមួយសម័យនោះប្រដំមានប្រភាកំនៅវត្តជាតពន្នរាមរបស់អនាថវិកសេដ្ឋីទៀបក្រុងសាវត្ថី សម័យនោះឯងឧបាសកទាំងឡាយប្រមោបរិខាដែលវិដែលរៃបានបោកដើម្បីប្រយោជន៍បានចាប់ចែងជីវរដោយភិក្ខុសង្ឃហើយផ្ញើទុកបរិខានោះក៏ដងប្រទេសអ្នកលោកសម្បត្តិអ្នកលោកសម្បត្តិបាវាមនីហើយជួយទៅរកភិក្ខុនៃទាំងឡាយរួចពោពាក្យថាបបុត្រលោកចារទាំងឡាយ យើងផ្ញើទុកបរិខាប្រយោជន៍ដើម្បីចាត់ចែងក្នុងជីវរក្នុងប្រទេសអ្នកលោកសម្បត្តិបាវាឯណោះហើយជួយលោកទាំងឡាយឲ្យគេដំជីវរអំពីបតាសនោះមកចែកគ្នាចុះភិក្ខុណីទាំងឡាយឲ្យគេទិញពាសច្ចៈខ្លួនឯងដោយបរិខានោះហើយក៏បរិភោគឧបាសកទាំងឡាយដឹងហេតុក៏ពោទោសតែទៀ ពោតេះទៀបន្តបង្អាប់ថាភិក្ខុណីទាំងឡាយមិនសមនឹងបើនឹងឲ្យគេទិញរបស់ដតីដោយបរិខាដោយតែងយកប្រគេនដើម្បីប្រយោជន៍ដោយចិនដើម្បីប្រយោជន៍វត្ថុដតីគេឧទ្ទិសដើម្បីវត្ថុដតីជារបស់សង្ឃសោះភិក្ខុណីទាំងឡាយបានលើឧបាសកទាំងឡាយនោះពោទោសតែទៀហើយ បន្តបង្អាប់ហើយភិក្ខុណីទាំងឡាយនោះមានសេចក្តីប្រាថ្នាតិចភិក្ខុណីទាំងឡាយនោះក៏ពោទេះទាបន្តបង្អាប់ថាភិក្ខុណីទាំងឡាយមិនសមបើនឹងឲ្យគេទិញរបស់ដតីដោយបរិខាដែលតែងយកប្រគេនដើម្បីប្រយោជន៍វត្ថុដតីគេឧទ្ទិសដើម្បីវត្ថុដតីជារបស់សង្ឃសោះត្រូវត្រាស់សួរថាមនីភិក្ខុទាំងឡាយឮថាភិក្ខុណីទាំងឡាយទិញរបស់ដតីដោយ បរិខាដែលតែងយកប្រគេនដើម្បីប្រយោជន៍ដល់វត្ថុដតីគេឧទ្ទិសដើម្បីវត្ថុដតីជារបស់សង្ឃគុណមានឬភិក្ខុទាំងឡាយក្រៅទូថាបពុត្រប្រដំមានប្រភិយពុតមានព្រះសម្មាសម្ពុទ្ធដ៏មានប្រភិយត្រង់បន្ទោសថាបនីភិក្ខុទាំងឡាយភិក្ខុណីទាំងឡាយមិនសមបើនឹងឲ្យគេទិញរបស់ដតីដោយបរិខាដែលគេទិញដើម្បីប្រយោជន៍វត្ថុដតី គេឧទ្ទិសដើម្បីវត្ថុដតីជារបស់សង្ឃទេពនីភិក្ខុទាំងឡាយអំពីនេះមិនអំពើនេះមិនសមឲ្យអ្នកចរថ្លោដល់ពុកចិនដែលមិនតាន់ចរថ្លោទេមនីភិក្ខុមនីភិក្ខុទាំងឡាយជួយភិក្ខុនៃទាំងឡាយសម្ដែងឡើងនៅសិក្ខាបទយ៉ាងនេះថាភិក្ខុណាមួយឲ្យគេទិញរបស់ដតីដោយបរិខាដែលតែងយកប្រគេនដើម្បីប្រយោជន៍វត្ថុដតី គេឧទ្ទិសដើម្បីវត្ថុដតីជារបស់សង្ឃត្រូវនៃសិកីបច្ចតិត្រង់ពាក្យថាភិក្ខុណាមួយមានអត្ថាធិប្បាយក្នុងសិក្ខាបទទី1នៃប្រជាចារកានរួចហើយពាក្យថាដោយបរិខាដែលតែងយកប្រគេនដើម្បីប្រយោជន៍វត្ថុដតីគេឧទ្ទិសដើម្បីវត្ថុដតីគេតែងយកគេឲ្យដោយវត្ថុដតីពាក្យថារបស់សង្ឃគេតែងយកប្រគេនចំពោះតែសង្ឃមិនចំពោះតែគណៈ មិនចំពោះភិក្ខុណីមួយរូបណាទេពាក្យថាគេពាក្យថាឲ្យគេទិញរបស់ដតីគេជារបស់ដែលតែងយកដើម្បីប្រយោជន៍វត្ថុណាហើយភិក្ខុណីវាលែងវត្ថុនោះឲ្យគេទិញរបស់ដតីវិញត្រូវអបាទទុកកក្នុងប្រយោគដែលឲ្យគេទិញរបស់នោះជានិសកីក្នុងគណៈដែលបានមក ភិក្ខុណីត្រូវលះបង់របស់នោះដោយសង្ឃក៏បានដោយគណៈក៏បានដោយភិក្ខុណីមួយរូបក៏បានមនីភិក្ខុទាំងឡាយភិក្ខុណីត្រូវលះបង់វត្ថុយ៉ាងនេះបពុត្រលោកម្ចាស់វត្ថុដតីនោះខ្ញុំឲ្យគេទិញដោយបរិខាដែលតែងយកមកឲ្យគេដើម្បីប្រយោជន៍វត្ថុដតីឲ្យចំពោះវត្ថុដតី
ជារបស់សង្ឃរបស់នោះជានិស្សគីខ្ញុំសូមលះវត្ថុដល់សង្ឃពាក្យតាពាក្យតាពីនោះខ្ញុំមានសេចក្តីដូចគ្នានឹងសិក្ខាបទី1នៃនិស្សគីបច្ចតិកណ្ណនោះរបស់គេឲ្យដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃសង្ឃរបស់គេរបស់គេឲ្យដើម្បីប្រយោជន៍វត្ថុដតីហើយឲ្យគេទិញវត្ថុដតីត្រួតត្រូនិស្សគីបច្ចតិ របស់គេឲ្យដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃមានសេចក្តីសង្ស័យហើយឲ្យគេទិញវត្ថុដតីវិញត្រូវនិស្សគីបច្ចតិរបស់គេឲ្យដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃសង្កត់ថាមិនមានជារវត្តមិនមានរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតីហើយឲ្យគេទិញវត្ថុដតីវិញត្រូវបានិស្សគីបច្ចតិភិក្ខុនៃបានវត្ថុដែលខ្លួនបានលះនោះហើយមកវិញហើយត្រូវ បងអូនទូកណងវត្ថុដែលតែងយកគេឲ្យចំពោះយ៉ាងណាមិនមានរបស់ដែលគេតែងយកដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃសង្កត់ថាវត្ថុដែលតែងយកដើម្បីប្រយោជន៍វត្ថុដតីត្រូវបាទទុកតមិនមានរបស់ដែលតែងយកឲ្យដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃមានសេចក្តីសង្ស័យត្រូវបាទទុកតមិនមានរបស់ដែលតែងយកឲ្យ តែងយកឲ្យដើម្បីប្រយោជន៍វត្ថុដតីភិក្ខុនៃសង្កត់ថាមិនមានរបស់តែងយកដើម្បីប្រយោជន៍វត្ថុដតីមិនត្រូវបានវារដែលមិនត្រូវបានក្នុងសិក្ខាបទនេះមានប្រាំយ៉ាងគឺតែងយកប្រគេនអ្វីវត្ថុណាភិក្ខុនៃឲ្យគេតែងយកវត្ថុនោះហើយបង្អន់វត្ថុដែលសោយពីនោះដើម្បីវត្ថុឯទៀតមួយភិក្ខុនៃប្រាប់ម្ចាស់ទៀនហើយទើបនៅបង្អន់ទៅមួយភិក្ខុនៃ គេចាត់ចែងខុសបំដងតែងយកក្នុងពីដែលមានសេចក្តីអន្តរាយមួយពីគុជគួនមួយពីគុណនៃជាខាងដើមបញ្ញត្តិមួយសម័យនោះឯងប្រណមមានប្រភាកក្នុងវត្តចិត្តតបនរាមរបស់ឋានបណ្ឌិតកសិដ្ឋីទៀបក្រុងសាវត្ថីសម័យនោះឯងឧបាសកទាំងឡាយប្រមូលបរិខាដើម្បីរៃបានបោកហើយភញ្ញាទុកបរិខានោះក៏ដងប្រទេស អ្នកលោកសម្បត្តិបាវាមនីដើម្បីចាត់ចែងជីវរដោយភិក្ខុសង្ឃតែភិក្ខុនៃសង្ឃហើយជួយទៅរកភិក្ខុនៃទាំងឡាយពោពាក្យថាបើពុទ្ធលោកម្ចាស់យ៉ាងបើពុទ្ធលោកម្ចាស់យើងទាំងឡាយភញ្ញាទុកបរិខាដើម្បីចាត់ចែងជីវរក្នុងប្រទេសអ្នកលោកសម្បត្តិបាវាឈ្មោះឯណោះហើយលោកទាំងឡាយជួយឲ្យអ្នកទាំងឡាយនាំយកជីវរអំពីវិបត្តិនោះមកចែកគ្នាទៅចុះ ភិក្ខុនៃទាំងឡាយឲ្យគេទិញពាសច្ចៈដោយបរិខានោះហើយដោយវត្ថុដោយសុំគេក្នុងសុំគេខ្លួនឯងផងហើយបរិភោគផងឧបាសកទាំងឡាយដឹងហើយពោទោសតេឌីបន្តបង្អាប់ថាភិក្ខុនៃទាំងឡាយមិនសមបើនឹងឲ្យគេទិញវត្ថុដតីហើយដោយបរិខាដែលតែងយកឲ្យដើម្បីប្រយោជន៍វត្ថុដតីហើយ ឲ្យចំពោះវត្ថុដតីជារបស់របស់សង្ឃនឹងដោយវត្ថុសពដោយខ្លួនឯងនោះសោះភិក្ខុនៃទាំងឡាយបានលឺឧបាសកទាំងឡាយនៅពោទោសតេឌីបន្តបង្អាប់ហើយភិក្ខុនៃទាំងឡាយណាមានសេចក្តីប្រាថ្នាតិចភិក្ខុនៃទាំងឡាយនៅពោទោសតេឌីបន្តបង្អាប់ថាភិក្ខុនៃទាំងឡាយមិនសពបើនឹងឲ្យគេទិញវត្ថុដតីដោយបរិខាដែលតែងយកឲ្យដើម្បីប្រយោជន៍វត្ថុដតី ឲ្យចំពោះវត្ថុដតីជារបស់សង្ឃនឹងដោយវត្ថុដែលសមដោយខ្លួនឯងសោះត្រង់ត្រាសួរថាមនីភិក្ខុទាំងឡាយបានលើថាភិក្ខុទាំងឡាយឯងគេទិញវត្ថុដតីដោយបរិខាដែលតែងយកឲ្យដើម្បីប្រយោជន៍វត្ថុដតីឲ្យចំពោះវត្ថុដតីជារបស់សង្ឃនឹងដោយវត្ថុដែលសមដោយខ្លួនឯងពុតមានឬភិក្ខុនៃទាំងឡាយក្រាបទូលថាបើពុតប្រមាណប្រដមមានប្រភាកពុតមាន ប្រពុតដាក់មានជោគត្រង់បន្ទោសថាភិក្ខុនៃទាំងឡាយមិនសមបើនឹងឲ្យគេទិញវត្ថុដតីដោយបរិខាដែលតែងយកឲ្យដើម្បីប្រយោជន៍វត្ថុដតីឲ្យចំពោះវត្ថុដតីជារបស់សង្ឃដោយវត្ថុដែលសមដោយខ្លួនឯងទេមនីភិក្ខុទាំងឡាយអំពើនេះមិននាំមកចរាថ្លោដោយចិនទាំងឡាយដែលមិនតាន់ចរាថ្លាទេមនីភិក្ខុទាំងឡាយជួយភិក្ខុនៃទាំងឡាយជួយសំដែងដោយសិក្ខាបទនេះយ៉ាងនេះតាភិក្ខុនៃណាមួយ ឲ្យគេទិញវត្ថុឲ្យគេទិញវត្ថុដតីដោយបរិខាដោយតែងយកឲ្យដើម្បីប្រយោជន៍ដល់វត្ថុដតីឲ្យចំពោះវត្ថុដតីជារបស់សង្ឃ
đại vật thu đại sông đòi luôn anh trò bát nên sự kỳ bài cho tay trong biệt tha bị khu này nam mùi mẹ thả tịnh bài cơ nông sức khá bò tìm mùi này bà cho chờ cắn biệt tha đòi bò rì khá để tình dông ôi đâm bay bà dôi vật thu đại tế ôi châm phương vật thu đại tế cứ đòi vật thu đại tình dông kê ôi đâm bay vật thu đại tế biệt tha rò bò sông cứ tình dông bò rì chạc châm phương tế sông mình men châm phương tế cả nạ mình men châm phương bị khu này mùi rốt biệt tha đòi vật thu đại sông đòi khu luân ấy cứ đòi vật thu đại sông kê đòi khu luân ấy biệt tha ôi kê tình vật thu đại tế cứ rò bò đại tình dông ôi đầm bay chặt chẽ nó vật thu ai nào bị khu vía lấy rồi qua đề rồi bắt nu hơi ở cái tình vật thu đã thấy trở ba tu cần còn ông bơm còn ông phải dùng đây cái tình vĩnh vật thu nó chia nên sự kỳ còn ông cái nạn đây bàn bỏ bị khu này trở là vật thu nó đòi xong cả bán đòi cái nạn cả bán đòi bị khu mà này mưa rụp cả bán mà này bị khu tăng lại bị khu này trở là giang này thế là bảo bút lúc chắc vật thu đạo tế để cái nhóm bàn tình mộc hơi đạo bài rạch khá để tình dọc đọc bài bài dọc vật thu đạo tế ở trong phố vật thu đạo tế chia rộng bỏ sọng nâng đôi vật thu đạo xong đôi khu luân ấy vật thu nô chia nên sở ký trâu lạc bóng cái nhóm xông lạc nâu vật thu đạo xong biết ta tâu bì ni miễn sức ở đây cái này đôi cái này nâu có nông sắc bỏ tình mùa nên sở ký dạ căn nô robot đại kế tay nhau đập bay bay cho đầu vật thu đặt tay vì cứ nay sầm coi ta chơi robot tay nhau oi đập bay bay cho vật thu đặt tay miễn hãy oi kế tay vật thu đặt tay quên trâu nên sẽ kỳ bay cho tay robot đại tay nhau oi đập bay bay cho đòi vật thu đặt tay vì cứ nay miễn sẽ kỳ sang sai hãy oi kế tay vật thu đặt tay quên trâu ban nên sẽ kỳ bay cho tay robot đại tay nhau oi kế đập bay bay cho vật thu đặt tay vì cứ nay sầm coi ta mình miễn chơi robot đại tăng giáo ôi đâm bay bảy giáo vật thu đạt tế hơi ôi kỳ tăng giáo vật thu đạt tế trở ban nên sự kỳ bảy giáo tế thì câu này ban thì câu này ban vật thu đại là bằng đại sang một bình hơi trở bằng on tu còn ông vật thu đại tăng giáo kỳ ôi trong phù giang nã mình biết rõ ban đại kỳ tăng giáo đâm bay bảy giáo vật thu đạt tế vì câu này sùng coi ta chia rõ ban đại tăng giáo đâm bay bảy giáo vật thu đạt tế trở ban tu cần mình miền rập bát đại tây giáo đập bay bồi dồi đạo vật thu đạt tế vì khu này miền sơn đại sơn sai trở ba tu cẩn vì khu miền sơn đại vì khu mình miền rập bát đại tây giáo ôi đập bay bồi dồi vật thu đạt tế vì khu này sầm coi ta mình miền rập bát vì khu này mình miền rập bát đại kỳ ôi bồi đại bồi dồi vật thu đạt tế mình trở ba vì ra đại mình trở ba phần sơn ca ba ti pram miền pram giang cứ bị khốn này bằng on rồi bỏ đề soi nô muối bị khốn này bằng mà cha tiền hơi tôm nâu bằng on tàu muối bị khốn này ở cái chân trên kho bẩm đang tên giáo bằng non sama đề miền sê cây an trai muối bị khốn chục quân muối bị khốn này chia đam bệnh nhạt Semai no pradam me prapi kong no kanang wajito pon no boh anathapa de gasetai krung sawatai. Semai no ai piko nai tang lai chine no kanang barwin. Araba pa chung chen moi po de chia ku piko nai lampa doi baba. Kerea no ai pra chung chen de kok pra moi barakan de we. Ban bok hai punya tuk no kanang punya tuk barakanu. Còn ông bà ta niệm xa mà nè đầy cái chặt chê nâu bò bò đòi bì khu này tăng lại tớp chui con ông tớp chui tớ rộp bì khu này tăng lại hơi bàn phù biện nụ thả bò bất lùm cha dương tăng lại tục bò rì khá đâm bê chặt chê nâu bò bò con ông bà ta niệm xa chứ mốc ế nô chui luôn tăng lại ôi nẹ dọc mốc nằm ôi nẹ nằm dọc mốc ông co tăng lại ông bì bà tiếc nụ hơi ở cái chậm ăn nó bò bò chân cho vì cô đây tăng lại ở cái tình phía sức chạy đôi bò rì khá nụ hơi có bò rì phù tớ bà chung chân nó đứng hơi có phù tệ địa thả bằng tóc bằng áp thả vì cô đây tăng lại mình xong bờ nâng ở cái tình vật thu đạt tế đôi bò rì khá để kế ôi đâm bây bà rì vật thu đạt tế kế ôi chẳng phù vật thu đạt tế chia rọc bò cả nạ so vì cô đây tăng lai ban lưu ô ba sóc nô cầm phù phù tệ địa
បន្តបងអាប់ហើយភិក្ខុណីទាំងឡាយនោះមានសេចក្តីប្រាថ្នាតិចភិក្ខុណីទាំងឡាយនោះនាំពោតេតិយបន្តបងអាប់ភិក្ខុណីទាំងឡាយមិនសមបើនឹងឲ្យគេទិញវត្ថុដតេដោយបរិខាដែលគេឲ្យទិញដើម្បីប្រយោជន៍វត្ថុដតេគេឲ្យចំពោះវត្ថុដតេជាអ្នករបស់គណៈសោះ ត្រង់ត្រាសសួរថាពនេភិក្ខុទាំងឡាយលើថាភិក្ខុណីទាំងឡាយឲ្យគេទិញវត្ថុដតេដោយបរិខាដើម្បីគេដើម្បីប្រយោជន៍វត្ថុដតេគេឲ្យចំពោះវត្ថុដតេជារបស់គណៈពុទ្ធមានឬភិក្ខុណីភិក្ខុទាំងឡាយក្រាបទូលថាបព្វប្រដ៏មានប្រភិយពុទ្ធមានប្រសម្មាសម្ពុទ្ធដ៏មានប្រភិយត្រង់បន្ទោថា បានេះភិក្ខុទាំងឡាយភិក្ខុណីទាំងឡាយមិនគួរបើនឹងឲ្យគេទិញវត្ថុដតេដោយបរិខាដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតេឲ្យចំពោះវត្ថុដតេជារបស់គណៈទេម្នាក់ភិក្ខុទាំងឡាយអំពើនោះមិនមាននាំមកចរាថ្លាដល់ពួកចិនដែលមិនតចរាថ្លាទេម្នាក់ភិក្ខុទាំងឡាយភិក្ខុណីទាំងឡាយជួយសំដីលើនៅសិក្ខាបទយ៉ាងនេះថាភិក្ខុណីណាពុខភិក្ខុណាមួយ ឲ្យគេទិញវត្ថុដតេដោយបរិខាដែរគេឲ្យដើម្បីប្រយោជន៍វត្ថុដតេឲ្យចំពោះវត្ថុដតេជារបស់គណៈភិក្ខុណីនឹងត្រូវបាទមានសិកីបាយតេត្រង់ពាក្យដែរភិក្ខុណាមួយមានសិកីអធិប្បាយក្នុងសិកាបទី1នៃប្រជិកកានរួចហើយពាក្យថាដោយបរិខាដែរគេឲ្យដើម្បីប្រយោជន៍វត្ថុដតេឲ្យចំពោះវត្ថុដតេ មនីយភិក្ខុទាំងឡាយភិក្ខុណីទាំងឡាយចុះសំដែងនៅសិក្ខាបទយ៉ាងនេះថាភិក្ខុណីណាមួយឲ្យគេទិញវត្ថុដតេដោយបរិខាដែលគេឲ្យប្រើដើម្បីប្រយោជន៍វត្ថុដតេឲ្យចំពោះវត្ថុដតេជារបស់គណៈភិក្ខុណីត្រូវបាននៅសិក្ខាបទទី1នៃប្រជិកាការរួចហើយពាក្យថាបរិខាដែលគេដើម្បីប្រយោជន៍វត្ថុដតេឲ្យចំពោះវត្ថុដតេដែលគេ គឺដោយបរិខាដែលគេតែងចោលប្រគេនដើម្បីប្រយោជន៍ចិត្តចែងវត្ថុដតេពាក្យថាជារបស់គណៈគឺតែងចោលនៅឡបងចំពោះតែគណៈមិនមានចំពោះសងពុទ្ធមានឡបងចំពោះភិក្ខុណីមួយរូបពាក្យថាគេតែងវត្ថុដតេគឺរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុណាភិក្ខុណាមិនមានវត្ថុដតភិក្ខុណាមិនតែងវត្ថុនោះហើយឲ្យគេតែងវត្ថុដតេវិញត្រូវបាទទុកកត់ក្នុងប្រយោគដែលគេឲ្យតែង របស់ណាជានិសិកីក្នុងគណៈនោះដែលបានបងភិក្ខុណីត្រូវលះបងរបស់នោះដោយសង្កបានដោយគណៈក៏បានដោយភិក្ខុណីមួយរូបក៏បានបានភិក្ខុទាំងឡាយភិក្ខុណីត្រូវលះបងរបស់នោះយ៉ាងនេះថាបព្វលោកម្ចាស់របស់ដតេនេះខ្ញុំបានឲ្យគេទិញដោយបរិខាដែលគេបានឲ្យដើម្បីប្រយោជន៍ដល់វត្ថុដតេ
គេអោយចំពោះវត្ថុដតេជារបស់គណៈជាអ្នកសិកីខ្ញុំសូមឡើងបងដោយសង្ឃពាក្យតពីនោះទៅមានសិកីបច្ចិតអ្នកសិកីយកកាន់នោះហើយរបស់គេអោយដើម្បីប្រយោជន៍វត្ថុដតេភិក្ខុនៃសង្ឃជាភិក្ខុនៃសង្ឃរបស់គេដើម្បីប្រយោជន៍វត្ថុដតេហើយអោយគេទិញវត្ថុដតេទ្របបានសិកីបច្ចិតទេរបស់គេអោយដើម្បីប្រយោជន៍វត្ថុដតេភិក្ខុនៃ សិក្ដីសង្ស័យហើយឲ្យគេទិញវត្ថុដតេវិញត្រូវនៃសិកីបច្ចតិរបស់គេដើម្បីប្រយោជន៍វត្ថុដតេភិក្ខុនៃសង្កយថាមិនមានជារបស់គេដើម្បីប្រយោជន៍វត្ថុដតេហើយឲ្យគេទិញវត្ថុដតេទៀតត្រូវនៃសិកីបច្ចតិភិក្ខុនៃមានសិក្ដីភិក្ខុនៃបានវត្ថុដែលខ្លួនបានលះនោះមកវិញហើយត្រូវបងអូនទៅក្នុងវត្ថុដែលគេនាំចំពោះយ៉ាងនេះ มันมีរបស់ដែលគេឲ្យដើម្បីប្រយោជន៍វត្ថុដតេភិក្ខុនៃសង្កយរបស់គេដើម្បីប្រយោជន៍វត្ថុដតេត្រូវបាទទុកតមិនមានរបស់ដែលគេដើម្បីប្រយោជន៍វត្ថុដតេភិក្ខុនៃមានសេចក្តីសង្ស័យត្រូវបាទទុកតមិនមានរបស់ដែលគេដើម្បីប្រយោជន៍វត្ថុដតេភិក្ខុនៃសង្កយថាមិនមានរបស់មិនមានរបស់គេដើម្បីប្រយោជន៍វត្ថុដតេមិនត្រូវបាទវិរៈមេវិរៈដែលមិនត្រូវបាទក្នុងសិក្ខាបទនេះមាន 5 យ៉ាង គឺភិក្ខុនៃបងអូនភិក្ខុនៃទោះភិក្ខុនៃទៅនៅរបស់ដែលនៅសាយមួយភិក្ខុនៃប្រមជ្ឈទានហើយទៅបងអូនទៅមួយភិក្ខុនៃចាត់ចែងខកកំដងតែងយកក្នុងសាយក្នុងសម័យសេចក្តីអន្តរាយមួយភិក្ខុជាគួនមួយភិក្ខុមានដើមបញ្ញត្តិមួយសម័យនោះឯងប្រដមមានប្រភិយកងនៅក្នុងវត្តចិត្តបណ្ណរាមរបស់អធនបុរ អនាថាបណ្ឌិកាសិទ្ធិទៀបក្រុងសាវត្តីស្មៃនោះឯងភិក្ខុនៃទាំងឡាយនឹងបរិវារបស់ប្រជុំជនមួយពួកជាពួកភិក្ខុនៃលោកបាទទៅដោយបបរគ្រានោះឯងប្រជុំជនប្រមួយបរិខាដែលរៃបានមកដើម្បីចាត់ចែងបបរដោយភិក្ខុនៃទាំងឡាយហើយទុកបរិខានោះក៏នឹងប្រទះអ្នកប្រសាសន៍ម្នាក់ទៅជួយទៅរកភិក្ខុនៃទាំងឡាយហើយបាននិយាយពាក្យនេះថាបពុតលោកម្ចាស់ យើងទាំងឡាយទុកបរិខាដែលដើម្បីចាត់ចែងបបរក្នុងប្រទះភាសាម្នាក់នោះឯណោះចូលលោកម្ចាស់ទាំងឡាយឲ្យគេនាំយកអង្គរទាំងឡាយអំពីប្រទះនោះមកហើយចំអិនបបរឆាន់ចុះតែភិក្ខុនៃទាំងឡាយឲ្យគេទិញពាសច្ចៈដោយបរិខានោះដោយរបស់ដែលសូមសរយភិក្ខុ